បាទសួស្ដីសួស្ដីមេធីមរកឃ្មុំអើយថ្ងៃនេះចេញរកឃ្មុំបងប្អូនសាំងឡាងថ្លៃពេកឥឡូវចេញដើររកឃ្មុំម្ដងជាមួយស្មាតនោះស្មាតធំនៅមុខបងប្អូនស្មាតធំនៅមុខបាទចេញរកឃ្មុំម្ដងហើយគីឡូបានចាំជីវិតមើលទៅមិនកើតទេសាំងឡើងថ្លៃពេកបាទចាំមើលថ្ងៃនេះរកបានប៉ុន្មានសបុកមួយស្មាតធំ មកធំដែរតែទៅមិនសូវអត់ទេគ្រាន់តែអំបិលបន្តិចទេបាទបងប្អូនដល់គ្នានេះដើរកាត់ព្រៃកាត់ដប់អញ្ចឹងណារកឃ្មុំមិនស្រួលទេបងប្អូនតែអ្វីដែលស្រួលគឺលក់បានលុយតែបើយើងអត់រកអត់លុយដែរតាឥឡូវយើងទៅទាំងអស់គ្នាគេទៅចោលខ្ញុំហើយបាទបងប្អូនដល់គ្នាឥឡូវយើងបន្តដំណើរទៅមុខទៀតដើរកាត់ដប់កាត់ព្រៃបងប្អូនអើយកាត់ដប់កាត់ព្រៃបាទ ហើយកុំភ្លេចតាមដានទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នាបងប្អូនចាំមើលតើបានឃ្មុំបានសបុកថ្ងៃនេះបានម៉ានគិតប៉ុណ្ណឹងកុំខ្វល់ច្រើនយើងដើររកបាទនេះឥឡូវយើងទៅនោះស្មាត់ធំទៅដល់មុខហ្នឹងដើរអឺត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 បងប្អូនអើយដើរអឺតអឺតក្បែរព្រៃអញ្ចឹងឃ្មុំគេដើររកអញ្ចឹងឯងបើហេងទៅក៏បានទៅបើអត់ហេងទៅក៏តាមដំណើរទៅបាទ ខាងនៅគុំផ្សេងបុក បាទបងប្អូនអើយជួបហើយនេះពីរឯងបងប្អូននេះមួយនេះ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 ខ្មៅកប៉ែប៉ែប៉ុណ្ណាណៃនេះនេះបងប្អូននេះនេះ ហើយឡើងមករួចអត់ទេ ចុងដៃខ្ញុំនេះនេះឥឡូវស្មាត់ឡើងទៅលើបងប្អូនស្មាត់ឡើងទៅលើនោះបងប្អូនស្មាត់ខ្ញុំឡើងទៅលើនោះស្មាត់ឡើងដល់លើនោះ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 អូនៅនេះមានពីរសបុកមេតោះឥឡូវយើងจะមើលបានអត់ពីរសបុកហ្នឹងអូនអើយបានណាបានមួយជួបមួយហើយជួបមួយនេះមានពីរបងប្អូននៅចុងមួយទៀតឥឡូវនេះស្មាត់ពងនយោនេះមេធីមយកឃ្មុំអើយជួយផងដែរជួយប្រាប់យុទ្ធសាស្ត្រផងមិនដែរយកទេហើយមកចាឃើញនេះឥឡូវស្មាត់ធំខ្ញុំយកហើយនោះឃ្មុំនៅមុខក៏ក្វេះវេះបាទអូ បាទទឹកល្អហ្នឹងនេះ បាទនោះបងប្អូនអូយធំល្អអូស្មាត់ពងតាត្រេងត្រាងត្រេងត្រាងនេះស្មាត់ពងតាត្រេងត្រាងត្រេងត្រាងហើយស្មាត់ ដាក់ផ្សេង នៅលើចុងអាស័យបងប្អូននេះខ្ញុំឡើងមកផុតដល់លើនេះជំនួយការហុចរបស់បាទនៅបងប្អូនកុំភ្លេចតាមដានទស្សនាទាំងអស់គ្នាចាំមើលតើអឺថ្ងៃនេះបានប្រហែលសបុកបាទបងប្អូនដល់ហើយនេះស្មាតពងយកបងប្អូននោះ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 ស្មាតធំពងយកបាទនៅចុងអាស័យបងប្អូនអើយចឹងឯងតស៊ូមកបានមួយមួយកាត់ព្រេតប៉ោះពេលប៉ោះពេញទៅព្រៃហ្នឹងឯងបានបងប្អូនបានណាយើក្បាលទឹកធំបងប្អូនបាទទឹកធំគួសមបាទឥឡូវស្មាត់ពងតគោះចេញហើយហើយខ្ញុំនេះនៅក្រោមម្ឡើយមើលស្មាត់បង្ហាញមកនេះមកយកឲ្យបង្ហាញមកនេះមកបណ្ណាមើលអូបងប្អូននេះធំណាស់បាទទឹកវាមកល្មមមិនធំពេកតែមកល្មមក្បាលទឹកក៏ពេញល្អដែរបងប្អូន អត់ទឹកហាប់អាត់ ស្មាត់ហ៎អត់ទឹកឡើងបិទចិត្តល្អហ្មងបងប្អូនបាទអូស្មាត់ពងគោះហើយខ្ញុំនៅក្រោមបងប្អូនអើយមើលស្មាត់គាត់ធ្វើរឹកឲ្យមើលឃើញខ្ញុំនៅក្រោមទីសោះហ្មងណា ពេញស្អាតអស់ បាទអូបងប្អូននៅនេះកូនក៏ល្អដែរញាស់បន្តិចទៅសកូននឹងជុំកម្លាំងស្អាត ដល់ បាទឥឡូវស្មាត់បន្តទៅយកនៅសបុកមុខមួយទៀតបងប្អូននៅមកសបុកមុខទៅធំនោះបងប្អូននៅចុងនោះបងប្អូននៅចុងដៃខ្ញុំនោះនោះឃ្មុំល្ងិតល្ងិតនោះបាទហើយនឹងចុងអាស័យបងប្អូននៅចុងណាហើយចាំមើលស្មាត់ធំគេទៅយកបែបម៉េចចាំមើលគេកាត់តាមប្រឡោះណាទៅបាទខ្ញុំអត់បានទៅយកទេបងប្អូនណាដោយសារតែនៅចុងខ្ញុំអង្គុយនៅក្រោមនេះឯងបាទ ដល់មុនខ្ញុំធ្លាប់ធ្វើស្មាតឥឡូវឲ្យ មេធំគេធ្វើស្មាត់ទៅខ្ញុំកូនចៅម្ដងព្រោះអត់កើតទេព្រោះខ្ពស់ពេកគាត់ថាត្រឹមទៀបទៀបបងប្អូនកុំភ័យខ្ញុំតែបើខ្ពស់ចេះខ្ញុំអត់ឡើងយកទេព្រោះខ្ញុំអត់ដឹងទៅប្រឡោះណាបាទបងប្អូនដល់គ្នាអញ្ចឹងណាមានបងប្អូនខ្លះគាត់ថាទឹកឃ្មុំលក់ថ្លៃម្ល៉េះទឹកឃ្មុំអីចេះចេះណាបងប្អូនអើយឃ្មុំធម្មជាតិឡើងយកមិនស្រួលទេបងប្អូន ពី30000ហ្នឹងមកបានហ្នឹងមុតបន្លាមស្ទើទេណាបងប្អូននេះបងដូចបងប្អូនបាទឃើញអញ្ចឹងលគុំអាស័យអាសុតបងប្អូននេះគុំអាស័យអាសុតពីនេះទៅនោះក្តឹសហ្មងនេះបងប្អូនបាទអញ្ចឹងបងប្អូនអើយតិចតួចអីមិនបាច់តទេបាច់តទេធានាតែសុតឲ្យនេះអូនោះបងប្អូនអើយមួយនោះអានោះនៅចុងអាស័យតែអត់ទេបងប្អូនអើយសក់តែអស់ហើយនោះស្មាត់ខ្ញុំខំឲ្យតែយកនោះខំដល់ចុងអាស័យអត់បាន អំបិល បានតែកមួនបងប្អូនអើយបានតែកមួនអេបានតែមួយនៅចិត្តនេះដែរអាមួយចុងនោះសក់អស់លីងហ្មង មួយចិត្តនេះសាច់ បាទបានពីរសបុកតែមួយសបុកបានប្រយោជន៍មួយសបុកទៀតអត់បានបងប្អូននេះហើយមកកន្លែងទី1បងប្អូន កន្លែងទី1 បាទតោះឥឡូវយើងទៅតាមដានវីដេអូបន្តទៀតហ៎វីដេអូក្រោយមួយទៀតកន្លូននេះព្រោះថតយូរពេកវាអស់ថ្មទូរស័ព្ទបងប្អូនបាទសូមជម្រាបលាប៉ុណ្ណឹងចុះនេះបានពីរសបុកហ៎តែមួយសបុកបានប្រយោជន៍មួយសបុកទៀតបានតែកមួននេះបាទនោះស្មាត់ខ្ញុំនៅលើហ៎អញ្ចឹងសូមបញ្ចប់វីដេអូត្រឹមប៉ុណ្ណេះអរគុណច្រើនសម្រាប់ការតាមដានវីដេអូលើកទី1ចាំបន្តទៅវីដេអូលើកទី2បន្តទៀតបងប្អូនអរគុណបាយបាយជម្រាបលា បាទឥឡូវតាន់ជម្រាបលាកុំឲ្យបងប្អូនថាខ្ញុំកុហកអត់នៅចុងអាស័យនេះបងប្អូនមើលមុខមើលមាត់មើលនៅចុងអាស័យក្រមុខដីអាសុតបងប្អូនហើយនឹងបន្លាអាសុតមកតែប៉ុណ្ណឹងហើយបងប្អូនជម្រាបលាមែនតើណាបាយបាយសង្ឃឹមថាវីដេអូក្រោយយើងបាឃុំធំជាងនេះបន្តទៀតបាទស្មាត់ខ្ញុំកំពុងត្រេងត្រាងមកពីលើខ្ញុំក៏ត្រេងត្រាងតែក្រោមដែរបាយបាយ។